Hello ក៏ដូចជាសួស្តីអ្នកទាំងអស់គ្នា So ថ្ងៃនេះដែរគឺខ្ញុំមកចង់ប្រាប់អ្នកគ្នាថា YouTube របស់ខ្ញុំគឺទទួលបាន1000 subscribe ជាងហើយ Guys គឺថាខ្ញុំអត់សូវបានផុសវីដេអូឯងមួយថ្ងៃហ្នឹងដោយសារតែខ្ញុំមានវីដេអូផុសហ្មងឥឡូវហ្នឹងក៏ខ្ញុំបាននឹកឃើញការធ្វើវីដេអូមួយគឺការធ្វើ Q&A អញ្ចឹងបើសិនជាគ្នាយើងដែលជាអ្នកដែលមើលខ្ញុំពីមុនឬក៏អ្នកដែលមកថ្មីអ្នកគ្នាចង់សួរអីមកកាន់ខ្ញុំអាចសួរបានក៏ប៉ុន្តែខ្ញុំសូមបញ្ជាក់អ្នកទាំងអស់គ្នាអាចសួរខ្ញុំបានតែនៅក្នុង comment វីដេអូមួយនេះទេបើសិនជាអ្នកទាំងអស់គ្នាទៅ comment នៅក្នុងវីដេអូផ្សេងផ្សេងទៀតគឺខ្ញុំអត់ឆ្លើយទេចឹងខ្ញុំគ្រាន់តែមកចង់ប្រាប់អ្នកគ្នាថាខ្ញុំនឹងធ្វើ Q&A ហើយហើយប្រហែលជាអាចនឹង3ថ្ងៃទៅមួយអាទិត្យទើបខ្ញុំឆ្លើយចឹងហើយអ្នកគ្នាអាចរងចាំបានហើយបើសិនជាមានសំណួរអីសួរឲ្យអស់មកណាបើសិនជាសំណួរមួយនេះខ្ញុំអាចឆ្លើយបានខ្ញុំនឹងឆ្លើយហើយមុននឹងបញ្ចប់វីដេអូខ្ញុំពិតជាអរគុណអ្នកទាំងអស់គ្នាខ្លាំងមែនតើដែលអ្នកទាំងអស់គ្នាបានគាំទ្រខ្ញុំកន្លងមកសម្រាប់គ្នាយើងដែលបានចុច like and subscribe ឲ្យខ្ញុំគឺខ្ញុំអរគុណមែនតើអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្ណឹងទេមានសំណួរអីអាចសួរបាន bye bye.